សួស្តីអ្នកទាំងអស់គ្នាចាបន្តពីវីដេអូមុនខ្ញុំធ្វើនំតៃឡៃហើយវីដេអូនេះខ្ញុំបង្ហាញអ្នកទាំងអស់គ្នាអំពីរបៀបធ្វើនំតៃឡៃខ្ទិះឬថានំតៃឡៃរបស់ខ្ញុំអ្នកទាំងអស់គ្នាអាចមើលនៅក្នុងវីដេអូមុនបានព្រោះគ្រឿងផ្សំរបស់ខ្ញុំមានដូចជាខ្ទិះដូងចានេះខ្ទិះដូងរបស់ខ្ញុំហើយនេះសដាយលឿងហ្នឹងយើងយកទៅដាំដូចបាយមកណាហើយនេះម្សៅខ្សាយ3ស្លាបព្រាបាយអំបិលបន្តិចស្ករស2ស្លាបព្រាបាយហើយទឹកខ្ទិះនេះយើងអត់ប្រើច្រើនពេកទេខ្ញុំប្រើប្រហែលជា200មីលីលីត្រចាចាជាដំបូងយើងដាក់ម្សៅខ្សាយចូលទៅក្នុងទឹកខ្ទិះយើងទៅយើងកូរវាឲ្យលាយចូលគ្នាល្អណាចាអំបិលបន្តិចកសបន្តមកយើងធ្វើការបើកភ្លើងទៅចាឥឡូវទឹកខ្ទិះរបស់ខ្ញុំពុះហើយវារៀងខាប់ខាប់បែបហ្នឹងណាយើងឃើញប៉ុណ្ណឹងទៅយើងបិទភ្លើងទុកឲ្យត្រជាក់បន្ទាប់ពីទឹកខ្ទិះរបស់យើងត្រជាក់ហើយយើងយកថង់ស្អាតមួយមកហើយយើងដាក់ខ្ទិះយើងចូលទៅហើយយើងចងកស៊ូនឹងមាត់វាណារួចហើយយើងកាត់អាមុខវានេះបន្តិចមកចានេះកាត់មុខអាចុងវានេះហ្នឹងណានេះគឺនំរបស់យើងយើងដាក់ខ្ទិះជុំវិញនំរបស់យើងទៅរួចរាល់ហើយយើងដាក់រោយសណ្ដែកលឿងដែលយើងបានដាំវាមិញហ្នឹងណាដាក់រោយវាតិចតិចទៅចាតៃឡៃខ្ទិះរបស់ខ្ញុំរួចរាល់ហើយគឺថាគួរឲ្យចង់ញ៉ាំហើយឆ្ងាញ់ខ្លាំងមែនទែនចាអរគុណសម្រាប់ការមើលចាសូមជម្រាបលា